អាហ្វ្រិកខាងលិចមនុស្សច្រើនជាង 635,000 នាក់រងផលប៉ះពាល់ដោយសារទឹកជំនន់ហើយមនុស្ស 235,000 នាក់បានភៀសខ្លួនអង្គការមនុស្សធម៌នានានៃអង្គការសហប្រជាជាតិបានព្រមានថាទឹកជំនន់ដែលមិនដែលធ្លាប់មាននឹងបំផ្លិចបំផ្លាញនៅអាហ្វ្រិកខាងកើតបានបង្កជាការផ្លាស់ទីលំនៅដល់សម្បើមរបស់មនុស្សរាប់ម៉ឺននាក់ដែលត្រូវបង្ខំចិត្តឲ្យចាកចេញពីលំនៅឋាននៅប្រទេសប៊ូរិនឌីកេនយ៉ារ៉ូវ៉ាន់ដាសូម៉ាលីអេសយូពីនិងតង់ហ្សានីអង្គការមនុស្សធម៌ក៏បានអំពាវនាវឲ្យមានកិច្ចខិតខំប្រឹងប្រែងយ៉ាងខ្លាំងក្លាដើម្បីប្រឈមមុខនឹងភាពមិនច្បាស់លាស់នៃអាកាសធាតុយោងតាមទីភ្នាក់ងារនៃអង្គការសហប្រជាជាតិសម្រាប់អន្តរប្រវេស OIM បានឲ្យដឹងថាមនុស្ស 637,000 នាក់ត្រូវបានរងផលប៉ះពាល់បើយោងតាមការរាប់ចំនួនកាលពីថ្ងៃទី3ខែឧសភាមុនតាមរយៈការិយាល័យសម្របសម្រួលកិច្ចការមនុស្សធម៌នៃអង្គការសហប្រជាជាតិក៏បានឲ្យដឹងថាមានមនុស្ស 234,000 នាក់ត្រូវបានភៀសខ្លួនចេញភ្លៀងលាយខ្យល់គួចបានបង្កជាព្រឹត្តិការណ៍មហន្តរាយជាបន្តបន្ទាប់មានដូចជាទឹកជំនន់ការបាក់ដីហើយបង្កការខូចខាតយ៉ាងធ្ងន់ធ្ងរដល់ហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗមានដូចជាផ្លូវថ្នល់ស្ពាននិងទំនប់ OIM បានព្យាករណ៍ថាមហន្តរាយនេះមិនគ្រាន់តែឆក់យកជីវិតសម្រាប់មនុស្សជាច្រើននោះទេប៉ុន្តែវាក៏ធ្វើឲ្យមានការឈឺចាប់កាន់តែធ្ងន់ធ្ងរទៅដល់ប្រជាជនដែលរងផលប៉ះពាល់នឹងបង្កើនហានិភ័យឲ្យមានការជំងឺដែលបណ្ដាលមកពីខ្វះទឹកស្អាតទឹកជំនន់ដ៏បំផ្លិចបំផ្លាញនឹងមិនដែលធ្លាប់មានពីមុនបានបង្ហាញអំពីសច្ចភាពរឹងមាំនៃការប្រែប្រួលអាកាសធាតុដែលធ្វើឲ្យមានជនរងគ្រោះនិងធ្វើឲ្យសហគមន៍ជាច្រើនត្រូវភៀសខ្លួននៅខណៈដែលប្រជាជនទាំងនេះត្រូវប្រឈមមុខនឹងការងារកសាងសហគមន៍ខ្លួនឡើងវិញដ៏ធ្ងន់ធ្ងរភាពងាយរងគ្រោះរបស់ពួកគាត់គ្មានអ្វីក្រៅពីចេតកាឡើងនោះទេនៅនឹងទីកន្លែងផ្ទាល់ OIM បានផ្ដល់ជំរកបន្ទាន់តង់ជ្រកកន្លែងធ្វើម្ហូបអំពូលពន្លឺព្រះអាទិត្យនិងសម្ភារៈប្រើប្រាស់ជាច្រើនទៀតដល់មនុស្ស 5,000 នាក់នៅប្រទេសប៊ូរិនឌីនៅប្រទេសអេសយូពី OIM បានជួយដល់មនុស្សច្រើនជាង 70,000 នាក់ដែលរងផលប៉ះពាល់ដោយសារទឹកជំនន់ក៏ដូចជានៅក្នុងតំបន់សូម៉ាលីនិងអូរ៉ូមីញ៉ានៅកេនយ៉ា OIM និងកាកបាទក្រហមកេនយ៉ាបានធ្វើកិច្ចសហប្រតិបត្តិការដើម្បីផ្តល់ជំរកនិងសម្ភារៈសម្រាប់ធ្វើអាហារសំខាន់ៗដល់មនុស្សជិត400,000នាក់នៅទិសខាងកើតនិងភាគកណ្តាលនិងនៅភាគខាងលិចនៃប្រទេសកេនយ៉ាដែលជាតំបន់ដែលរងផលប៉ះពាល់ធ្ងន់ធ្ងរបំផុតដោយទឹកជំនន់នៅប្រទេសសូម៉ាលីជិតខាងទីភ្នាក់ងារអង្គការសហប្រជាជាតិបានផ្គត់ផ្គង់ដល់មនុស្សប្រមាណ240,000នាក់នៅជំរកសម្ភារៈអនាម័យនិងការព្យាបាលវិជ្ជសាស្ត្រចាំបាច់ទ្វីបអាហ្វ្រិកគឺមានភាពងាយរងគ្រោះថ្នាក់សម្រាប់ការប្រែប្រួលអាកាសធាតុទោះបីជាទ្វីបនេះចូលរួមបំភាយឧស្ម័នផ្ទះកញ្ចក់តែ 4% នៅក្នុងពិភពលោកក៏ដោយភាគខាងកើតនិងភាគឦសាននៃទ្វីបអាហ្វ្រិកត្រូវរងផលប៉ះពាល់ជាពិសេសដោយភាពឆ្លាស់គ្នានៃគ្រោះរាំងស្ងួតនិងភ្លៀងធ្លាក់ខ្លាំងក្លានៅអំឡុងប៉ុន្មានទសវត្សរ៍ចុងក្រោយនេះប៉ុន្តែសពថ្ងៃនេះគេកត់ត្រាឃើញមានភ្លៀងធ្លាក់សម្បូរលើសលប់និងគ្រោះទឹកជំនន់ដ៏អាក្រក់អាក្រីដែលគេសង្កេតឃើញមានតាំងពីប្រមាណទសវត្សរ៍មកហើយនៅក្នុងប្រទេសដែលពាក់ព័ន្ធមានការខិតជិតមកដល់នៃការពិភាក្សាអំពីការប្រែប្រួលអាកាសធាតុពិភពលោកនៅកិច្ចព្រមព្រៀងក្របខ័ណ្ឌនៃអង្គការសហប្រជាជាតិអំពីការប្រែប្រួលអាកាសធាតុដែលនឹងរៀបចំធ្វើឡើងនៅប្រទេសអាល្លឺម៉ង់នៅខែមិថុនាក្រោយដែលនឹងអនុញ្ញាតឲ្យមានការរៀបចំបរិច្ឆេទសម្រាប់ភាគីផ្សេងៗ OIM និយាយការពារថាការពិភាក្សាអំពីការប្រែប្រួលអាកាសធាតុរួមបញ្ចូលផងដែរនៅការពិចារណាអំពីការភៀសខ្លួនរបស់ប្រជាជនដោយសារតែអាកាសធាតុ